នេះបងបាញ់ហើយបាញ់ហើយបាន2ដងបងដើមដូចមានកម្លាំងហើយស្លឹកស្អាតគ្រប់ដើមទាំងអស់បងដូចគ្នាទាំងអស់500ដើមឆ្កានេះ ជំរាបសួរពុកម៉ែបងប្អូនម្ចាស់ចការដំណាំទុរេនបងប្អូនចង់ឲ្យដំណាំលូតលាស់ល្អមានផ្កាមានផ្លែច្រើនមែនទេប៉ុន្តែដំណាំបងប្អូនកំពុងជួបបញ្ហាស្អុយសម្បកជំងឺរលួយឫសជំងឺរលួយផ្លែជំងឺច្រេះស្លឹកឆេះចុងស្លឹកជំងឺផ្សិតស្លឹកជំងឺអុចស្លឹកបញ្ហាស្លឹកលឿងនិងលូតលាស់មិនល្អទៅតាមអាយុខ្ញុំសូមណែនាំឈុតត្រីកូដម៉ានិងហុយមិចជួយឲ្យដំណាំលោកអ្នកលូតលាស់ល្អជួយសម្រួល pH ដីជួយការពារពីជំងឺរលួយឫសជួយបណ្ដុះឫសថ្មីនិងធ្វើឲ្យដំណាំចេញត្រួយលឿនស្លឹកខៀវក្រាស់លក្ខណៈពណ៌បៃតងមិនត្រឹមតែប៉ុណ្ណោះឈុតត្រីកូដម៉ាអាចប្រើលើដំណាំម្រេចដំណាំចេកដំណាំកាហ្វេដំណាំម្ទេសស្វាយចន្ទីនិងដំណាំផ្សេងៗទៀតចំពោះលោកអ្នកកំពុងតែជួបបញ្ហាទាំងនេះសូមទំនាក់ទំនងមកយើងខ្ញុំឥឡូវនេះដើម្បីទទួលរនការប្រឹក្សាដោយឥតគិតថ្លៃ។